សួស្តីបងប្អូនអំប្រិយមិត្តជាទីគោរពនិងជាទីរាប់អានទាំងអស់គ្នាខណៈពេលនេះបងប្អូនកំពុងតែទស្សនាវីដេអូដែលធ្វើការផ្សាយផ្ទាល់ចេញពីអាធិបស្រែអ្វីដែលបងប្អូនក៏អាចកំពុងតែទស្សនានេះគឺជាហាឌីស3ប្រភេទផ្សេងផ្សេងគ្នាដែលយើងនឹងត្រៀមផ្ញើជូនបងប្អូននៅតាមបណ្ដាខេត្ត3ខុសគ្នាបាទនេះគឺជាហាឌីស External PT Transcan តម្លៃ99ដុល្លារបាទដែលថ្ងៃនេះយើងនឹងវេជួលបងប្អូនដែលនៅខេត្តព្រះវិហារបាទខេត្តព្រះវិហារហើយខាងនេះវិញគឺជាហាឌីស 4T ហាឌីស 4T ដែលបងប្អូនយើងគាត់កំងទិញហើយនឹងដាក់ប្រូក្រាមផ្នែកបុកប្រូក្រាមទូរស័ព្ទចូលបាទនេះនៅក្តៅក្តៅនៅឡើយទេព្រោះថាខ្ញុំទំតែកូពីឲ្យមិញហ្នឹងបាទយើងនឹងត្រៀមផ្ញើជូនបងប្អូនយើងនៅតាមខេត្តដែរបាទគឺខេត្តបាត់ដំបងហើយមួយទៀតចុងក្រោយគេនេះគឺបងប្អូននៅខេត្តបាត់ដំបងដែរប៉ុន្តែគាត់នៅយ៉ាងឆ្ងាយបន្តិចគឺនៅខាងស្រុកគំរៀងឯណោះបាទគំរៀងភ្នំព្រឹកខេត្តបាត់ដំបងដែរប៉ុន្តែគាត់តែងជាលក្ខណៈប្រភេទ hard disk ដែលនៅប្រើប្រាស់ក្នុងធុងបាទបាទនេះគឺជា hard disk ប្រើក្នុងធុងហើយនេះ hard disk ប្រើខាងក្រៅឬក៏គេហៅថា hard disk ចល័តបាទ external បាទបងប្អូនកុំយល់ច្រឡំបាទអ្វីដែលនៅប្រើខាងក្រៅគេហៅថា external ដល់ពេលអាប្រើក្នុងធុងគេហៅថា internal បាទប៉ុន្តែទាំងអស់ហ្នឹងដែលគេតែងតែប្រើឈ្មោះថា hard disk ក៏ប៉ុន្តែគ្រាន់ថាវាចែកគ្នាគឺអានេះគេហៅថា internal ប្រើជាមួយនឹង desktop អាពីនេះគឺគេហៅថា external បាទ external មានថាយកបានយកទៅតាមបានចល័តហើយអត់ប្រើប្រាស់ភ្លើងទេបាទនេះគឺជាប្រភេទរបស់វាបាទ single gate 4T បាទ 4T ដែលយើងត្រៀមផ្ញើក្នុងថ្ងៃនេះហើយ3ខែផ្សេងគ្នាបាទគឺបាត់ដំបង2និងខេត្តព្រះវិហារ1ដែលបងប្អូនភ្នាក់ងារដែលគាត់ទិញហើយគឺគាត់ទិញដើម្បីយកទៅដាក់ឯកសារផ្នែកបុកប្រូក្រាមទូរស័ព្ទជាទូទៅអធិស្ឋានតែងតែលក់វីដេអូផ្នែកបុកប្រូក្រាមទូរស័ព្ទក្នុងតម្លៃត្រឹមតែ50ដុល្លារតែប៉ុណ្ណោះបាទ200,000រៀលគឺបងប្អូននឹងអាចចេះបុកប្រូក្រាមយ៉ាងស្ទាត់ជំនាញជាមិនខានតាមរយៈការសិក្សាតាមវីដេអូដូច្នេះហើយខ្ញុំបាទតារា Finance ខ្ញុំជូនដំណឹងឲ្យបងប្អូនទាំងអស់គ្នាបានជ្រាបថាចំនួនទី43នៃផ្នែកបុកប្រូក្រាមទូរស័ព្ទរបស់អធិស្ឋានបានចាប់បើកហើយបងប្អូនទាំងអស់គ្នាអាចមកសិក្សានៅអាធិស្ឋានបានអំពីជំនាញក្នុងការបុកប្រូក្រាមទូរស័ព្ទបាទការបុកប្រូក្រាមទូរស័ព្ទមិនមែនជារឿងងាយទេព្រោះថាមិនមែនគ្រាន់តែយើងចេះបុកប្រូក្រាមហ្នឹងគឺយើងមានន័យថាយើងចេះទេព្រោះថាការដោះស្រាយបញ្ហាគឺជារឿងមួយសំខាន់ក្នុងការបុកប្រូក្រាមទូរស័ព្ទព្រោះថាបុកប្រូក្រាមទូរស័ព្ទមិនមែនចេះតែបុកទេគឺបុកដោយសារតែវាមានបញ្ហាដើម្បីបុកឬក៏យើងត្រូវការឡើងបើសិនអ្វីទាំងអស់នេះនឹងត្រូវបានរៀបរាប់នៅពេលដែលបងប្អូនកំពុងតែរៀនជាមួយនឹងអធិស្ឋានបាទហើយបើសិនជាបងប្អូនអត់មានពេលវេលាឡើងមករៀនទេដូចខ្ញុំបានបង្ហាញអញ្ចឹងបាទបងប្អូនអាចទិញជា hard disk ដើម្បីផ្ទុកឯកសារបាទរៀនតាមរយៈវីដេអូទៅវីដេអូគឺ40សំទុះគឺ50ដុល្លារហើយ hard disk នេះគឺតម្លៃ99ដុល្លារបងប្អូនយកពីទេដាក់ firmware គ្រប់ហើយបូកសរុបចូលគ្នាត្រឹមតែ149ដុល្លារតែប៉ុណ្ណោះបងប្អូនអាចរៀនផ្នែកបុកប្រូក្រាមទូរស័ព្ទនៅផ្ទះបានហើយមិនចាំបាច់ឡើងមករៀននៅទីក្រុងភ្នំពេញទេយើងរក្សាអធិការយើងហើយនឹងរក្សាពេលវេលាយើងឲ្យបានច្រើនបាទនេះគឺតកតងជាមួយនឹងការទិញវីដេអូយកទៅរៀនហើយម្យ៉ាងវិញទៀតក៏មានបងប្អូនយើងអត់សូវមានថវិកាគ្រប់គ្រាន់យ៉ាងដែរបាទបើសូវមានថវិកាគ្រប់គ្រាន់ទេបងប្អូនអាចទិញបាទទិញវីដេអូតាមរយៈដាក់ផ្លាស់បាទផ្លាស់លើខ្ញុំមានលក់ដល់ 128G បាទតម្លៃ35ដុល្លារ 128G ហ្នឹងបងប្អូនអាចទិញផ្លាស់ 128G ដាក់បាទវីដេអូរបស់ខ្ញុំបាទវីដេអូរបស់ខ្ញុំគឺទំហំ 110G ដូច្នេះហើយគឺវាល្មមហើយ 128G យើងនៅសល់ខ្លះទៀតអញ្ចឹងបងប្អូនក៏អាចជាវ
ជាលក្ខណៈផ្លាស់ USB បានដែរបើសិនជាអត់ទាន់មានលុយសម្រាប់ទិញ hard disk ឬឯកសារគឺយើងយកទៅវីដេអូទៅមើលសិនក៏បានដែរបាទហើយវីដេអូយើងចែកចេញជា2ផ្នែកបងប្អូនគឺវីដេអូដែលតាក់ទងជាមួយនឹងការបុកប្រូក្រាមទូរស័ព្ទទូទៅនិងវីដេអូតាក់ទងជាមួយនឹងការដោះគោប្រទេសនិងដោះឲ្យ cloud វីដេអូដោះគោប្រទេសនិងដោះឲ្យ cloud លក់ក្នុងតម្លៃ$50ដូចគ្នាប៉ុន្តែបើបងប្អូនយក2ក្នុងពេលតែមួយនេះខ្ញុំនឹងមកចុះតម្លៃបងប្អូន$20អញ្ចឹងបងប្អូននៅសល់តែ $80បងប្អូនអាចរៀនចេះទាំងអស់តែម្ដងទាំងពីការបុកប្រូក្រាមទូរស័ព្ទហើយទាំងការដោះគោប្រទេសនិងដោះឲ្យ cloud ផងដែរដូច្នេះហើយវាជាជំរើសរបស់បងប្អូនលេខទូរស័ព្ទដែលបងប្អូនអាចដំណងបានមកកាន់ខ្ញុំបានគឺ0963040900ឬក៏0967700798បាទសេថារបស់ភ្ញៀវខ្ញុំនៅខាងក្រោយសាធំទូសង្កែបងប្អូនមកទិញផ្ទាល់ក៏បានឬក៏អាចផ្ញើ hard disk តាមខាតក៏បានដែរឬក៏អាចផ្ញើជាលុយទិញជា hard disk ឲ្យខ្ញុំផ្ញើជូនក៏បានដែរគ្រប់ខែក្រុងតែម្ដងបាទសម្រាប់បងប្អូនដែលទិញវីដេអូពីអធិស្ឋានយើងនឹងផ្ញើជូនបងប្អូនដោយមិនកាត់ថ្លៃទេប៉ុន្តែសម្រាប់បងប្អូនដែលទិញតែ hard disk នោះបងប្អូននឹងត្រូវចេញសេវាក្នុងការផ្ញើដល់ខ្លួនឯងបាទអរគុណចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយទៀតពីខ្ញុំបាទតារា Finance